ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះទៅបានមកដល់ផ្ទះម៉ោង11កន្លះហើយកម្មវិធីថ្ងៃនេះគឺត្រូវបានរលាយខ្ចាក់ខ្ចាយដោយសារតែភ្លៀងហើយនិងខ្យល់ខ្លាំងមែនទែនហើយខណៈពេលដែលខ្ញុំចេញទៅពេលល្ងាចហ្នឹងគឺពាក់កណ្ដាលផ្លូវគឺចាប់ផ្ដើមភ្លៀងខ្លាំងខ្ញុំខាងបងបងក៏តាក់ទងមកថាបើសិនជាអាចខ្ញុំបែកមកទេដោយសារតែភ្លៀងខ្លាំងហើយខ្យល់មែនទែនប៉ុន្តែហើយក៏ពិបាកកូនកូនដែរដោយសារតែមកទាំងភ្លៀងតែខ្ញុំគោរពនៅពាក្យសន្យាហើយគោរពនៅពាក្យសម្ដីដែលខ្ញុំមកនិយាយថាខ្ញុំមិនទៅអញ្ចឹងគឺខ្ញុំតែយើងជិះទាំងភ្លៀងទៅម្ដងទៅដល់នោះក៏នៅតែភ្លៀងហើយខ្យល់កាន់តែខ្លាំងហើយរទេះរបស់ខ្ញុំហ្នឹងគឺវាកង់មួយដល់ពេលកង់មួយទៅនៅពេលដែលដាក់កូន2ទៅ3ទៅវាក្លៀងឃ្លោងអញ្ចឹងវាពិបាកធ្វើឲ្យខ្ញុំជិះទប់ជិះទប់ផងទប់ទប់អារទេះខាងក្រោយផងទប់អាកម៉ូតូហ្នឹងផងហើយផ្លូវវាល្អិលផងអញ្ចឹងខ្ញុំពិបាកជិះមែនតើហើយខ្ញុំត្រង់នោះគឺមហាសែនវេទនាហើយកម្មវិធីថ្ងៃនេះគឺអត់បានធ្វើទេដោយសារតែភ្លៀងខ្លាំងមែនតើអញ្ចឹងមានតែរងចាំទៅថ្ងៃអាទិត្យនេះសង្ឃឹមថានឹងអត់មានភ្លៀងបងប្អូននឹងអាចចូលរួមបានក៏ពិតមានបងប្អូនគាត់ចូលរួមដែរប៉ុន្តែដោយសារតែភ្លៀងខ្លាំងពេកទៅអាចនឹងពួកគាត់ទៅផ្ទះវិញទៅក៏រកកន្លែងជ្រកដោយសារតែភ្លៀងអត់ឈប់ភ្លៀងអត់ឈប់ទេគឺភ្លៀងរហូតមកដល់ឥឡូវនេះក៏នៅតែភ្លៀងដែរឥឡូវនេះខ្ញុំបានមកដល់ផ្ទះហើយម៉ោង11:40ចឹងមានតែចាំថ្ងៃអាទិត្យសង្ឃឹមថាថ្ងៃអាទិត្យអត់ភ្លៀងហើយយើងអាចជួបជុំគ្នាធ្វើកម្មវិធីនេះឲ្យបានរលូនប៉ុន្តែខ្ញុំឥឡូវនេះខ្ញុំបាក់បៀហើយដោយសារតែជិះម៉ូតូរទេះហ្នឹងគឺប្រើកម្លាំងមែនទែនឥឡូវបាក់បៀហើយអញ្ចឹងយើងមានតែចាំថ្ងៃអាទិត្យខាងស្អែកនេះអាចនឹងធ្វើចាប់ពីម៉ោង4ទៅដោយសារតែអាចនឹង4ឬក៏4កន្លះដោយសារតែអត់ចង់ឲ្យយប់ពេកដោយសារតែខ្លាចតែភ្លៀងទៀតអាហ្នឹងដោយសារខ្ញុំមើលនៅក្នុងអាកាសធាតុគឺអាចនឹងភ្លៀងទៀតអញ្ចឹងប្រហែលជាអាចនឹងធ្វើរឿងភ្លឺហើយកម្មវិធីគឺយើងនៅធ្វើដដែលខ្ញុំក៏នឹងយកកូនកូនទៅអាចនឹង2ទេមកទៅដោយសារតែពិបាកដឹកពេកអញ្ចឹងកូនកូនអាណាថាដែលខ្ញុំជួយសង្គ្រោះហ្នឹងអាចយកទៅ2ឬក៏3ដែរតាមអាចធ្វើបានយកទៅឲ្យបងប្អូនហើយនឹងឡើងទៅនិយាយប្រាប់បងប្អូនថាពីប្រវត្តិរបស់គាត់ឆ្ការជួយសង្គ្រោះគាត់បែបណាបែបណាវិធីបែបណាហើយឥឡូវនេះគាត់វាគាត់បែបណាអញ្ចឹងហើយក៏បងប្អូនក៏អាចអាណិតស្រឡាញ់គាត់អាចទទួលគាត់ជួយទៅចិញ្ចឹមបានដែរបងប្អូនហើយកម្មវិធីផ្សេងផ្សេងទៀតយើងមានកម្មវិធីចែកអាហារឲ្យកូនកូនហើយសម្រាប់បងបងណាយកកូនកូនមកលេងហើយមាន free កាត់ព្រំទៀតនៅថ្ងៃអាទិត្យនេះប៉ុន្តែបងតបងប្អូនណាចូលរួមឲ្យបានមុនណាហើយសកម្មតាមមិនមានភ្លៀងទៀតហើយកម្មវិធីយើងនឹងរៀបចំឲ្យបានភ្លឺពេលភ្លឺយើងធ្វើពីភ្លឺឲ្យហើយហ្នឹងអាចខ្លែងលងខ្លែងយប់ហ្នឹងភ្លៀងនៅខ្យល់ទៀតធ្វើឲ្យរំខានទៅលើកម្មវិធីរបស់យើងទៀតចឹងអរគុណបងប្អូនទាំងគ្នាជួយវាបានអរគុណច្រើនបងប្អូន។